លេងមកឡើយមានផ្ទុះធំណាស់ណាអូមីបងត្រូវទៅវាស្រែឥឡូវនេះពុកត្រូវការកូនជួយលឿនឡើងទៅឥឡូវនេះបោកជួខ្លាំងណាស់លោកពុកខ្ញុំប្រឹងទុកឲ្យជាប់ព្រោះត្រូវការវាស្រូវយើងខ្ញុំទុកជាប់ហើយជីវពលឯណឹងបានហើយកម្លាំងកម្លាំងបោកឲ្យជាប់អូត្រូវអស់ហើយអស់ហើយពេលនេះអើយស្ងៀមអើយស្ងៀមខ្ញុំមិនចង់ឃើញលោកទៅទេអេលីមែលេកប្រហែលជាខ្ញុំត្រឡប់មកវិញពេលដែលលែងមានគ្រោះទុរភិកស្ដាប់ខ្ញុំសិនទោះជាពួកយើងមិនសូវជិតដិតនឹងគ្នាតែពួកយើងក៏ជាសាច់ញាតិនឹងគ្នាដែរខ្ញុំចង់ជួយបងមិនបាច់ទេអរគុណអញហើយមើលចុះទោះយ៉ាងណាក៏ខ្ញុំមិនជួបការលំបាកពេលគ្រោះទុរភិក្ខនេះដែរខ្ញុំអរគុណសណ្ដានចិត្តដ៏ល្អរបស់ឯងហើយប៊ូអូតាំងពីដើមមកខ្ញុំមិនដែលពឹងអ្នកណាទេហើយឥឡូវក៏ខ្ញុំមិនចង់ពឹងដែរសូមព្រះតាមថែរក្សាបងគេជាអ្នកណាគឺប៊ូអូជាសាច់ញាតិរបស់បងគេគ្រាន់តែមកលាបងប៉ុណ្ណោះដូច្នេះអេលីម៉ាលិកណាអូមីព្រមទាំងកូនប្រុសទាំងពីរបានចាកចេញពីក្រុងបេតលេហឹមមិនយូរប៉ុន្មានពួកគេក៏បានដល់ស្រុកម៉ូអាប់ជាកន្លែងដែលពួកគេអាចគេចផុតពីគ្រោះទុរភិក្ខប៉ុន្តែមិនបានប៉ុន្មានផងអេលីម៉ាលិកក៏បានលាចាកលោកទៅបន្សល់ទុកនៅណាអូមីនិងកូនប្រុសទាំងពីរក្រោយមកកូនប្រុសទាំងពីររបស់ណាអូមីក៏បានធំពេញរូបរាងឡើងហើយរៀបការជាមួយនឹងស្ត្រីសាសម៉ូអាប់គឺនាងអបានិងនាងរស់ជាតិសាសម៉ូអាប់ពួកគេពំពើស្គាល់ព្រះនៃសាសអ៊ីស្រាអែលឡើយព្រះរបស់ណាអូមីនិងព្រះកូនប្រុសនាងតែពួកគេមានចិត្តល្អណាស់ហើយណាអូមីក៏ស្រឡាញ់ពួកគេណាស់ដែរមិនយូរប៉ុន្មានជីវិតថ្មីរបស់ពួកគេក៏បានជួបនឹងភាពសោកសង្រេងម្ដងទៀតកូនប្រុសទាំងពីររបស់ណាអូមីក៏បានធ្លាក់ខ្លួនជឿជាមុនក្រោយមកក៏បានមានការលោកទៅឯងនេះពួកគេទាំងបីសឹកតែខ្លាចជាស្ត្រីមិនម៉ាយដែលត្រូវរស់ប្រឈមមុខនឹងអនាគតដ៏វែងឆ្ងាយម៉ែបានសម្រេចចិត្តថាត្រឡប់ទៅបេតលេហឹមវិញហើយពួកកូនត្រឡប់ទៅក្រុមគ្រួសារកូនវិញចុះអ្នកម៉ែតែអ្នកម៉ែសូមធ្វើតាមម៉ែចុះពួកយើងតែងតែធ្វើតាមអ្នកម៉ែតែយើងមិនអាចទុកឲ្យអ្នកម៉ែនៅម្នាក់ឯងបានទេនៅបេតលេហឹមមិនស័ក្តិសមនឹងស្ត្រីសាសម៉ូអាប់ទីកូនជាសាសរបស់ម៉ែមកជាមិនទទួលពួកកូនទេកូនជាសាសដតីគឺដូចជាអ្នកម៉ែដែលរស់នៅទីនេះដែរកូនមិនយល់ទេជាកំហុសម៉ែដែលពួកកូនទទួលការឈឺចាប់បែបនេះព្រះជាម្ចាស់បានដាក់ទណ្ឌកម្មម៉ែមិនប៉ះទេព្រះរបស់ម៉ែល្អណាស់អ្នកម៉ែជាមនុស្សល្អបើកូនស្រឡាញ់ម៉ែកូនគួរធ្វើតាមសំណូមពរម៉ែទៅត្រឡប់ទៅស្រុករបស់កូនវិញចុះអ
ចៅម៉ែអីម៉ែទៅទីណាកូនទៅទីនោះម៉ែនៅទីណាកូននៅទីនោះហើយម៉ែស្លាប់ទីណាកូនស្លាប់ទីនោះសះរបស់ម៉ែគឺជាសះរបស់កូនហើយព្រះរបស់ម៉ែក៏ជាព្រះរបស់កូនដែរកូនល្អនឹងម៉ែណាស់ស្ត្រីនេះក្រខ្សត់ណាស់គ្មានទ្រព្យអីនឹងគេទេយើងនឹងព្យាយាមជួយនាងឲ្យអស់លទ្ធភាពនោះគឺជាបេះជាបងប្អូនជីដូនមួយខ្ញុំគ្មានអ្វីផ្លែកសោះសុំទោសចាប់ដើមឥឡូវនេះបានទីពួកយើងសុទ្ធតែរវល់ណាស់ល្អណាស់នៅពេលដែលបរិសម្នាក់បានស្លាប់ទៅហើយហើយច្បាប់ដែលបានចែងនោះចោលប្រពន្ធដូចជាក្នុងករណីស្ត្រីនេះគឺថាបងប្អូនប៉ុស្តិ៍របស់បរិសនោះត្រូវរៀបការជាមួយនាងហើយថែរក្សានាងតាមបទបញ្ញត្តិរបស់ព្រះសំទោសលោកប៉ុន្តែស្ត្រីនេះគ្មានសាច់ញាតិតតែសោះហើយឥឡូវនេះនាងគ្មានសតសម្បត្តិធំដុំអ្វីទេឥឡូវនេះនាងនៅចំពោះមុខអ្នកទាំងអស់គ្នាហើយលក់អ្វីដែលនាងមានសោមានចិត្តសប្បុរសចំពោះនាងផងចុះមុនដំបូងនាងសូមលក់ដីរបស់នាង10000សេខលអូលោកបងយ៉ាបេសពិតជាមានចិត្តសប្បុរសមែនខ្ញុំតែងតែជួយឲ្យតែខ្ញុំអាចជួយបានគាត់ចង់ទិញអ្វីៗនៅបេផ្លេហាប់នេះទាំងអស់ធ្វើឲ្យអ្នកដតីរកស៊ីលែងបានទៀតល្អណាស់10000សេខលលើកទី1ខ្ញុំគិតថាចង់លេងសើចបន្តិចដែរ10000សេខលលើកទី2ហើយ12000សេខល12000សេខលលើកទី1 12000សេខលលើកទី2 12000ហើយនឹង5សេខល14000សេខលប្រយ័ត្នលោកចាស់កំភៃខ្ញុំដឹងចិត្តគាត់ច្បាស់ណាស់គាត់ប្រកាសជាមិនអោយដីនេះរួចផុតពីកណ្ដាប់ដៃគាត់ឡើយ14000បៃសេខោ18000សេខលលោកម្ចាស់លោកគ្មានលុយច្រើនយ៉ាងនឹងទេយើងដឹងហើយកុំបារម្ភអីល្អបងកំពុងតែជីករណ្ដៅកັບខ្លួនឯងហើយលោកបងបូអូខ្ញុំចង់ដឹងថាតើលោកបងនឹងដោះស្រាយយ៉ាងដូចម្ដេច18000សេខលលើកទី118000សេខលលើកទី2 18000សេខលលើកទី18001លោកបោអស់ហាប្អូនច្បេះប្អូនពិតជាមានចិត្តសប្បុរសមែនThank you.
ូនសួស្តីអ្នកម៉ែកូនភ្ញាក់ព្រឹកម្ល៉េះអរគុណអ្នកម៉ែដែលអនុញ្ញាតឲ្យកូនមកជាមួយអូរស់កូនល្អណាស់កូនប្រុងទៅណាទៅរកអាហារសូមអ្នកម៉ែសម្រាកចុះកូនមកវិញឥឡូវហើយអោព្រះជាម្ចាស់អើយសូមប្រទានពរដល់នាងផងសូមប្រទានពរដល់នាងឲ្យរួចផុតពីភាពក្រខ្សត់នេះផងចុះខ្ញុំមិនមែនសូមសម្រាប់ខ្លួនឯងទេគឺសម្រាប់ម្ដាយក្មេករបស់ខ្ញុំគាត់ចាស់ជរាណាស់ហើយមិនចាំបាច់គួសមទេខ្ញុំដឹងថាលោកម្ចាស់ពោអូសពិតជាជួយនាងនាងឃើញស្ត្រីទាំងអស់នោះទេពួកគេកំពុងតែរើសគូស្រូវពួកគេភ័យច្រើនសិតតែជាស្ត្រីមេម៉ាយដូចនាងអញ្ចឹងនាងទៅតាមពួកគេហើយប្រមូលសំណល់គូស្រូវជាមួយពួកគេចុះដានីយ៉ែលអូនាងសួស្តីខ្ញុំចង់ប្រាប់នាងថាយើងស្វាគមន៍នាងមកទីនេះអរគុណណាស់លោកម្ចាស់ពេលនាងផឹកត្រូវការអូខ្ញុំចង់និយាយថាពេលនាងត្រូវការផឹកទឹកនាងទៅមាត់ដងចុះខ្ញុំប្រាប់ពួកគេឲ្យដងទឹកឲ្យនាងតែខ្ញុំជាសះមកអាប់ពួកគេប្រហែលជាមិនចូលចិត្តខ្ញុំទេកុំព្រួយអីចាំខ្ញុំបញ្ជាពួកគេឲ្យធ្វើល្អចំពោះនាងមិនអីណៃទេអ្នកអំរើខ្ញុំបានប្រាប់ខ្ញុំថានាងសុខចិត្តលះបង់ស្រុកកំណើតនិងជាតិសាសន៍របស់នាងហើយមកតាមអំរើម្ដាយក្មេកនាងខ្ញុំគិតថាជាការប្រពៃណាស់សូមព្រះប្រទានពរដល់នាងអរគុណស្ត្រីម្នាក់នេះពិតជាត្រូវការស្រូវចាំបាច់ណាស់ជួយឲ្យស្រូវនាងថែមទៀតចុះយកល្អប្រាប់នាងថានាងអាចជុលស្រូវយកដល់ខ្លួនឯងបានអូទេអូនឯងជុលស្រូវឲ្យនាងហើយចង់បាច់ឲ្យនាងផងហើយប្រាប់ព្រះគ្នាថាបើមានអ្នកណាធ្វើបាបនាងអ្នកនោះនឹងមានរឿងជាមួយយើងមិនខានតែមួយថ្ងៃបានច្រើនយ៉ាងណាស់ម្ចាស់វាស្រែនោះចិត្តល្អណាស់គាត់ឲ្យកូនយកស្រូវតាមចិត្តបន្ទាប់មកគាត់បានអញ្ជើញកូនទៅពិសាអាហារជាមួយគាត់ទៀតផងកូនគិតថាអ្នកដតីមានការភ្ញាក់ផ្អើលណាស់គេជាអ្នកណាគេឈ្មោះអីបូអូបូអូអ្នកម៉ែស្គាល់គាត់ឬរស់កូនសំឡាញ់គេជាញាតិជិតជាងគេរបស់ម៉ែអូអញ្ចឹងគាត់ត្រូវរៀបការជាមួយអ្នកម៉ែទេមិនមែនម៉ែទេគេត្រូវរៀបការជាមួយកូនខ្ញុំគេក៏ជាសាច់ញាតិជិតជាងគេរបស់កូនដែរថាកូននៅចាំអីទៀតឆាប់ទៅប្រាប់គេទៅប្រាប់ថាគេជាសាច់ញាតិជិតជាងគេរបស់កូនតែខ្ញុំមិនចង់បង្ខំឲ្យគេរៀបការជាមួយខ្ញុំទេរស់នេះជាកាតព្វកិច្ចរបស់គេ
លោកម្ចាស់បោអូបាទរស់អាកាសធាតុល្អណាស់មែនទេមែនមែនហើយនាងប្រកាសជាដឹងថាខ្ញុំស្រឡាញ់នាងហើយបានជានាងចិត្តអរនឹងខ្ញុំយ៉ាងនេះនាងមិនស្រឡាញ់ខ្ញុំទេខ្ញុំចាស់ហើយខ្ញុំឈួតមែនធ្វើម៉េចនាងអាចស្រឡាញ់ខ្ញុំទៅកើតតែបើខ្ញុំមិនប្រាប់នាងទេធ្វើម៉េចខ្ញុំដឹងបើខ្ញុំសុំនាងរៀបការហើយនាងឆ្លើយថាទេនោះខ្ញុំនឹងអរុនសុស្ដីមិនដឹងជីគាត់គិតថាខ្ញុំជាមនុស្សយ៉ាងម៉េចទេបើគាត់ជាអ្នកមានទ្រព្យលោកស្លំយ៉ាងនេះហើយខ្ញុំជាសះមកអាប់ដែលគ្មានអ្វីទាំងអស់ពេលដែលគាត់មើលមកខ្ញុំដូចជីកូនក្មេងម្នាក់ប៉ុណ្ណោះតែខ្ញុំបានសន្យាជាមួយអ្នកម៉ែណាអូមីហើយអ្នកម៉ែល្អនឹងខ្ញុំណាស់ខ្ញុំត្រូវតែប្រាប់គាត់ខ្ញុំនឹងប្រាប់គាត់ថាគាត់ជាសាច់ញាតិរបស់ខ្ញុំត្រូវតែប្រាប់ទីត្រីសុស្ដីតើកូនមានប្រាប់គេទេខ្ញុំនិយាយមិនចេញទេរស់កូនម្ដាយកូនត្រូវតែនិយាយចាអ្នកម៉ែហាអរុនសួស្ដីយ៉ាបេសសួស្ដីការច្រត់កាត់បានចប់សពគ្រប់ហើយខ្ញុំជាមនុស្សចិត្តធន់ណាស់មានអ្នកក្រខ្សត់ណាត្រូវការជំនួយទៀតទេមានត្រីមីម៉ាយណាទៀតទេមានរបស់ជាច្រើនសម្រាប់លក់ទីបងចង់និយាយថាដីអូមិនមែនចាំបាច់តែដីទេអាចជាដីអាចមិនមែនជាដីតើមានអ្នកណាម្នាក់ចង់លក់ដីទេឥឡូវនេះមិនទាន់មានទេរីរាយណាដែលបានជជែកលេងជាមួយលោកម្ចាស់លាសិនហើយហេតុអីបានជីខ្ញុំត្រូវប្រាប់គាត់យប់នេះពីព្រោះនេះជាឱកាសចុងក្រោយរបស់កូនការច្រត់កាត់បានចប់សពគ្រប់អស់ហើយតើពេលណាទើបកូនអាចជួបគេម្ដងទៀតការជប់លៀងនេះគឺសម្រាប់តែអ្នកធ្វើការទេអ្វីដែលកូនត្រូវធ្វើគឺនិយាយប្រាប់គេបើកូនមិនធ្វើសម្រាប់ខ្លួនឯងទេចាត់ទុកថាធ្វើសម្រាប់ម៉ែចុះលោកម្ចាស់បោអូលោកអញ្ជើញទៅណាហ្នឹងយើងមកវិញឥឡូវហើយញ៉ាំទៅនៅមានម្ហូបច្រើនទៀតលោកម្ចាស់បោអូរួខ្ញុំសុំទោសដែលមកទីនេះដូច្នេះសូមកុំគិតផ្ដេសផ្ដាស់អីទេអីទេខ្ញុំមិនដែលគិតអញ្ចឹងទេខ្ញុំមកប្រាប់លោកថាលោកជាសាច់ញាតិចិត្តរបស់ខ្ញុំថាម៉េចខ្ញុំនឹងជាសាច់ញាតិចិត្តរបស់ខ្ញុំនាងនឹងថាមាននេះយ៉ាងម៉េចទេចាស់លោកដឹងទេបាទដឹងនាងព្រមទេខ្ញុំព្រមទេចា
ហឺរស់មានអីតោះខុសឬនាងមានសាច់ញាតិចិត្តជាងខ្ញុំម្នាក់ទៀតគឺប្អូនជីដូនមួយចាបេខ្ញុំមិនគិតថាគាត់នោះត្រាតើនាងមានរបស់អ្វីដែលមានតម្លៃសម្រាប់គាត់ខ្ញុំគ្មានតម្លៃអ្វីទាំងអស់ទេនាងមានតម្លៃបំផុតលោកម្ចាស់លោកនៅឯណាព្រឹកស្អែកនេះឬមានការបន្ទាន់ណាយូសាឆាប់ឡើងត្រូវអញ្ជើញចាស់ទុំទាំងអស់មកជុំគ្នាមិនមែនងាយស្រួលទេបូអូសូមលោកប្រាប់ខ្ញុំសិនមកថាមានរឿងអីខ្ញុំចង់រៀបការខ្ញុំចង់មានន័យថាលោកមិនទាន់ប្រកាសទេទេខ្ញុំចង់រៀបការជាមួយនាងតែច្បេះគឺជាសាច់ញាតិនាងចិត្តជាងខ្ញុំទៅទៀតលោកប្រហែលជាមានបញ្ហាហើយស្វាមីរបស់ណាអូមីគឺអេលិចមីលិចគាត់បានប្រគល់ឲ្យខ្ញុំមុនពេលដែលគាត់ចាក់ចេញពីបេតលេហឹមនោះគឺជាលិខិតស្នាមដេតលីដីដ៏ធំសម្បើមមួយកន្លែងប្រសិនជាយ៉ាបេះចង់បានគ្រប់យ៉ាងនឹងក្លាយជាកម្មសិទ្ធិរបស់គាត់គាត់ត្រូវតែរៀបការជាមួយនាងខ្ញុំមិនគិតអញ្ចឹងសោះទេគាត់ច្បាស់ជារៀបការជាមួយនាងហើយនឹងយកដីធ្លីទាំងអស់ហើយជាមិនមែនអញ្ចឹងទេប្រហែលជាឯងមិនឃើញទេអូនច្បេះរស់នៅគឺដើម្បីតែដីធ្លីព្រោះដីគឺលុយហើយគាត់មិនដែលគិតអ្វីក្រៅពីលុយនោះទេប្អូនច្បេះថ្មីនេះណាអូមីបានវិលត្រឡប់មកបេតលេហឹមវិញហើយហើយវាមានតាក់ទងអ្វីនឹងខ្ញុំនាងមានបំណងលក់ដីមួយកន្លែងដីខ្ញុំចង់ទិញដីនោះដែរតែខ្ញុំបានដឹងថាប្អូនគឺជាសាច់ញាតិជិតជាងខ្ញុំល្អហាហាល្អល្អណាស់ខ្ញុំរីករាយនឹងជួយស្ត្រីមីម៉ាយក្រខ្សាត់ណាស់ថ្លៃប៉ុន្មានអញ្ចឹងបងអូនចង់បានដីនោះទេព្រោះបងអូនមិនទិញខ្ញុំចង់ទិញដីនោះអូពីព្រោះបងអូនមិនទិញបងចង់ទិញដីនោះហាហាលបងជាដូនមួយបងអូវាជារបស់ខ្ញុំបងអូនមាននឹងទេបងអូនគឺជាសាច់ញាតិជិតជាងគេហើយបងអូនយកដីនោះបងអូនត្រូវតែយកអ្វីៗទាំងអស់នៅលើដីនោះហាហាយកទាំងអស់ខ្ញុំគ្មានលទ្ធភាពទេសូមអបអរសាទរបងអូនជាដូនមួយចាបេសនេះគឺជាប្រពន្ធថ្មីរបស់ប្អូនហើយប្រពន្ធថ្មីរបស់ខ្ញុំប្រពន្ធរបស់ប្អូនគឺនាងគឺជាស្រីមេម៉ាយប្អូនជាសាច់ញាតិជិតជាងគេរបស់នាងហើយប្អូនក៏មានណាអូមីជាម្ដាយក្មេកដែរថាម៉េចម្ដាយក្មេកពួកគេទាំងពីរត្រូវការសម្ភារៈពាក់ថ្មីហើយនឹងបន្តដោយឡែកពីគ្នាទៀតខ្ញុំគិតថាប្អូនត្រូវតែទិញផ្ទះឲ្យធំហើយផ្ទះឲ្យធំអូកុំបារម្ភអីឲ្យរស់ពី 3,000 សេខលឲ្យនាងទិញហើយរៀបចំខ្លួនឯងទៅគឺគ្មានពេលទៀតទេ2-3,000 ដូចជាធ្ងន់ធ្ងរណាស់ខ្ញុំមិនចង់រៀបការទេខ្ញុំគ្មានលុយទេចាំដល់ពេលបងមានកូន6ឬ7នាក់នោះកាន់តែចំណាយច្រើនថែមទៀតអូចុះមួយបងអូជួយខ្ញុំផងខ្ញុំគ្មានលុយច្រើនដល់ឆ្នាំហ្នឹងទេខ្ញុំមានការងារច្រើនទៀតដែលត្រូវចំណាយបងយកនាងទៅល្អណាស់ដូច្នេះបងអូក៏បានរៀបការជាមួយនឹងរស់ដែលជាស្ត្រីសាសម៉ូអាប់ហើយក្រោយមករស់បានប្រសូតនៅកូនប្រុសមួយហើយពួកគេបានដាក់ឈ្មោះកូនប្រុសនោះថាអូបេតភក្តីភាពនិងសេចក្តីក្លាហានរបស់រស់គឺជាការចាប់ផ្ដើមនៃយុគសម័យដ៏មហិមារបស់ជនជាតិអ៊ីស្រាអែលកូនប្រុសរបស់ពួកគេអូបេត
បានក្លាយជាឪពុករបស់អ៊ីសាយដែលជាឪពុករបស់ដាវីតជាស្ដេចដែលបង្រួបបង្រួមប្រទេសអ៊ីស្រាអែលដោយយុត្តិធម៌